navigation គឺជារបស់សំខាន់មួយដែលយើងចាំបាច់ត្រូវតែចេះបើសិនជាយើងធ្វើ navigation អត់ស្ទាត់ទេការងាររបស់យើងគឺនឹងមានលក្ខណៈ slow អញ្ចឹងយើង practice navigation យ៉ាងណាឲ្យយើងអាចធ្វើការនៅលើ twin motion បានលឿននៅពេលដែលយើងបើក twin motion មកដំបូងគឺយើងនឹងឃើញផ្ទាំងមួយនៅកណ្ដាលនៅក្នុង viewport គឺ navigation guide mouse keyboard ជាមួយនឹង numpad នៅក្នុង twin motion navigation របស់វាគឺមានលក្ខណៈ simple ទេជាងមាន option នេះមួយកន្លែង setting របស់វាគឺយើងអាចដូរ navigation របស់វាទៅតាម preset របស់កម្មវិធីដែលយើងអាសាប្រើបានអញ្ចឹងនៅក្នុងនោះមានជាច្រើនដូចជា Unreal Engine 3D Max RTK SketchUp Blender Cinema 4D Vectorworks Rhino អញ្ចឹងលក្ខខណ្ឌនេះយើងអាចចូលមក check បានដោយយើង select នៅលើ preset ណាមួយហើយយើង test ជាមួយនឹង navigation របស់ CAD modeling ឧទាហរណ៍បើសិនជាយើង select SketchUp អញ្ចឹង navigation របស់យើងគឺវានឹង follow ជាមួយនឹង SketchUp ឬក៏ Blender នេះខ្ញុំ keep ជាលក្ខណៈ Twin Motion Editor ដែលជា standard real time navigation ហើយនៅផ្នែកក្រោមគេយើងមាន option មួយឈ្មោះថា High Panel High Navigation Panel អញ្ចឹងបើសិនជាយើង master ជាមួយនឹង navigation ហើយយើងអាច High Navigation Guide ហ្នឹងចេញដើម្បីឲ្យផ្ទាំងធ្វើការរបស់យើងមានលក្ខណៈធំទូលាយយើងអាចចូលមកក្នុង view menu ហើយនៅផ្នែកខាងក្រោមដើម្បីបើកផ្ទាំង navigation មកយើងមាន option mouse នៅផ្នែកខាងមុខនេះជាមួយនឹង OB pan និង look around mouse កតាយើងប្រើដើម្បី pan អញ្ចឹង scroll យើងហៅឲ្យជាប់យើងអាច pan បានហើយយើងអាច zoom វាដោយប្រើ scroll ដូចគ្នាដែលជា general mouse មួយយើង scroll ឲ្យជាប់ទៅ zoom in zoom out មកឆ្វេងគឺយើង orbit អញ្ចឹងយើងដាក់ mouse របស់យើងនៅកន្លែងណាគឺវានឹង orbit ជុំវិញ object របស់វាយើងដាក់ mouse គឺវានឹង orbit អញ្ចឹងខ្ញុំគាត់ទៅ place mouse របស់យើងមកយើងចង orbit នៅជុំវិញមកតាមកន្លែងនេះយើងដាក់ mouse របស់យើងនៅកន្លែងហ្នឹងអញ្ចឹងយើង orbit នៅជុំវិញកន្លែងហ្នឹង pan look around ជាទូទៅនៅក្នុង navigation របស់ real time engine គឺយើងប្រើ look around ច្រើនជាមួយនឹង keyboard គឺសំដៅទៅលើ option កន្លែងនេះ move ជាមួយនឹង up and down យើងមាន key A S D W ដែលជា standard មួយនៅក្នុង real time engine បើសិនជាយើងធ្លាប់ define ឬក៏លោកមានអីលក្ខខណ្ឌរបស់វាគឺដូចគ្នាអញ្ចឹង D គឺវានឹងទៅខាងស្ដាំ A ទៅខាងឆ្វេង S ថយក្រោយ W ទៅមុខហើយយើងមាន option Q ជាមួយនឹង E up down តើតើជាមួយនឹង speed គឺយើងអាចដូរបានក្នុងករណីដែលយើងធ្វើការនៅលើ master plan ធំយើងត្រូវការឲ្យ speed របស់វាលឿនជាងមុនយើងចូលមកក្នុង view menu ហើយនៅកន្លែង option មួយនេះគឺតើតើជាមួយនឹង speed អញ្ចឹងនៅក្នុងនេះយើងមាន6 speed inspect speed handle speed walk speed circle speed drive speed ជាមួយនឹង fly លក្ខខណ្ឌដែលយើងធ្វើការនៅលើ master plan ធំខ្លាំងយើងត្រូវការប្រើ fly ឬក៏យើងក៏ shortcut លេខ6យើងចុចនៅលើ numpad លេខ6គឺយើងអាចប្រើ fly mode បានអញ្ចឹងនៅពេលដែលយើង navigation ដែលប្រើ keyboard
speed របស់វាគឺច្បាស់លឿនជាងមុនហើយយើងប្រើ mouse look around បូកជាមួយនឹង keyboard គឺយើងអាចធ្វើការបានលឿន speed របស់យើងជាមួយនឹង master plan ប៉ុណ្ណេះគឺវាមានលក្ខណៈលឿនខ្លាំងយើងអាចដាក់តាមលេខ5យើង navigation 3អញ្ចឹង speed របស់វាបានថយជាងមុនក្នុងលេខ5 master plan របស់យើងទៅឬក៏អាចថាធ្វើការនៅក្នុង landscape គឺ OK ជាមួយគ្នានឹងដែរយើងអាច hold shift យើង navigate របស់យើងគឺ time speed លឿនជាងនឹងបន្តិចទៀតយើង press keyboard ធម្មតាយើង hold shift គឺ speed របស់វាកើនឡើងនៅក្នុងលក្ខខណ្ឌដែលយើងធ្វើការនៅលើ building របស់យើងបែបនេះកន្លែង4នៅខាងក្រៅ Xperia ប្រហែលជា OK ក៏ប៉ុន្តែបើសិនជាយើងចូលទៅខាងក្នុងវាអាចនឹងមានលក្ខណៈលឿនអញ្ចឹងយើងប្រើ speed លេខ3 navigation របស់យើងគឺចាប់ផ្ដើមមានលក្ខណៈ smooth ជាងមុនមិនលឿនមិន slow ពេកអញ្ចឹងនៅពេលដែល space របស់យើងធំបន្តិចជាងអាចប្រើ shift ដើម្បីទៅ increase speed ឲ្យវាចឹងលក្ខខណ្ឌនេះ speed លេខ3គឺអូខេលេខ4ក៏យើងអាចប្រើបានដែរតែវាមានលក្ខណៈលឿនបន្តិចអញ្ចឹងយើងទៅ start ជាមួយ navigation keyboard ជាមួយនឹង mouse down look around navigation